បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាយើងបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាជារៀងរហូតមកបាទជាពិសេសអរគុណសម្រាប់ការជួយ Subscribe YouTube Channel ជួយ Like ជួយ Share វីដេអូពី Page Facebook របស់យើងបាទហើយសម្រាប់បងប្អូនដែលទើបតែឃើញវីដេអូមេរៀនរបស់យើងថ្មីបាទសូមកុំភ្លេចជួយ Like ជួយ Share ផងដើម្បីចែករំលែកមេរៀនល្អៗនេះដល់អ្នកដទៃដែលអត់បានឃើញហើយសូមកុំភ្លេចចូលទៅជួយ Subscribe YouTube Channel របស់យើងផងដើម្បីទទួលបានមេរៀនថ្មីពីក្លឹបភាសាយើងក៏ដូចជាគាំទ្រលើកទឹកចិត្តដល់ក្រុមអ្នកផលិតយើងផងដែរបាទអូខេអរគុណច្រើនទាំងអស់គ្នាសម្រាប់ការគាំទ្របាទហើយពីក្លឹបភាសាថ្ងៃនេះបាទនៅលើប្រធានបទនៃការរៀនពាក្យគឺពាក្យ 1000 ពាក្យសំខាន់ក្នុងភាសាអង់គ្លេសហ្នឹងគេហៅថា 1000 words in English ពាក្យអាចថា basic words ពាក្យមូលដ្ឋានគ្រឹះក្នុងភាសាអង់គ្លេសហ្នឹងគឺសំខាន់ណាស់អញ្ចឹងនៅក្នុងមេរៀនដែលយើងសិក្សាអំពីពាក្យសាមញ្ញបំផុត 1000 ពាក្យក្នុងភាសាអង់គ្លេសថ្ងៃនេះជាមេរៀនទី 2 ហើយបាទសម្រាប់មេរៀននេះមេរៀនទី 1 ដំបូងយើងរៀន25 ពាក្យមេរៀនទី 2 នេះយើងរៀន25 ពាក្យទៀតរួមជាមួយនឹងការបង្កើតទៅជាប្រយោគឧទាហរណ៍បន្ថែមដើម្បីឲ្យការសិក្សារបស់យើងកាន់តែជាក់ច្បាស់នៅក្នុងការរៀនពាក្យនីមួយៗនឹងផងដែរបាទអូខេបន្តថ្ងៃនេះគឺពាក្យទី 26 បាទគឺអង់គ្លេសអានថា that ធម្មតាគឺប្រែថានោះជាពាក្យសម្រាប់ចង្អុលបង្ហាញអាចជាគុណនាមក៏បានជាសព្វនាមក៏បានបើជាគុណនាមមាននាមនៅពីមុខវាបើជាសព្វនាមគឺវានៅមុនគេជាបទប្រធានខ្លួនវាឬក៏ជាកម្មបទខ្លួនវាតែម្ដងបាទអូខេជាឧទាហរណ៍មក That's a really cool trick តែមានន័យថានោះគឺជាល្បិចកលដ៏ល្អពិតមួយអញ្ចឹងពាក្យ that នេះជាសព្វនាមបូកជាមួយ verb to be that is ក៏តែយើងទាញចូលគ្នាទៅ that's ប្រែថានោះគឺជាធម្មតាពាក្យ that ប្រែថានោះទៅទេបាទអញ្ចឹង that ពាក្យនេះអានថា that បងប្អូនអានពាក្យនេះកុំភ្លេចយក that ទទួលខ្មិញ that ដូចពាក្យ this ដែរនេះ that បាទអូខេប្រែថានោះបន្តទៅទៀតគឺពាក្យថា not គឺជាពាក្យសម្រាប់ប្រាប់ន័យបដិសេធន័យបដិសេធបើន័យថាមិនមែនឬក៏ទេអីជាដើមយ៉ាងទៅបាទអូខេ that's not what I want that's not what I want គេ that's ម្ដងទៀតបាទនោះមិនមែនជាអ្វីដែលខ្ញុំចង់បានទេអញ្ចឹង not នេះប្រែថាមិនមែន that's not what I want នោះមិនមែនជាអ្វីដែលខ្ញុំចង់បានទេអញ្ចឹង not ប្រែថាមិនមែនឬក៏ទេអញ្ចឹងទៅបាទអូខេពាក្យច្រើនពាក្យមិនមែនច្រើនតែមានពាក្យទេនៅខាងចុងទៀតអូខេសម្រាប់ប្រាប់ន័យបដិសេធហើយកន្លែងដែលដាក់មកវាគឺដាក់បន្ទាប់ពីកិរិយាសព្ទបាទដាក់បន្ទាប់ពីកិរិយាសព្ទដូចកិរិយាសព្ទ to be ហ្នឹងគឺដាក់បន្ទាប់ពីកិរិយាសព្ទហ្នឹងបាទពិសេសជាងគេគឺកិរិយាសព្ទគេហៅថា auxiliary verb កិរិយាសព្ទជំនួយឬក៏ modal verb កិរិយាសព្ទជំនួយបន្ទាប់បន្សំទៀតបាទអូខេយើង not ប្រែថាមិនឬក៏មិនមែនបាទអូខេបន្តទៅទៀតគឺ can't អានេះមកពី can ហើយនឹង not បូកបញ្ចូលគ្នាគេបំព្រួញវាទៅជាមួយម៉ាត់ទៅគេអានថា can't I can't open it បាទ I can't open it បាទខ្ញុំមិនអាចបើកវាបានទេអញ្ចឹងពាក្យ can ប្រែថាអាចដល់ពេលដាក់ not ពីក្រោយមក cannot ប្រែថាមិនអាចក៏តែទម្រង់កាត់ទៅគេគឺ can't បាទ I can't open it ខ្ញុំមិនអាចបើកវាបានទេអញ្ចឹង can't ប្រែថាមិនអាចបាទអូខេបន្តទៅទៀត won't បាទ won't won't នេះមកពី will ហើយនឹង not will ប្រែថានឹងបូកនឹង not ដែលប្រែថាមិនមែនដល់ពេល won't ប្រែថានឹងមិនអញ្ចឹងទៅបាទអូខេ I won't open it បាទ I won't open it ខ្ញុំនឹងមិនបើកវាទេឧទាហរណ៍ថាបានកាដូមកអញ្ចឹងគេថាបើកមើលទាំងអស់គ្នាតើអត់ទេខ្ញុំនឹងមិនបើកវាទេទៅស្ងាត់ចាំបើកតែឯងអញ្ចឹង I won't open it បាទ won't ប្រែថានឹងមិនអូខេបន្តទៅទៀតបាយហ្នឹងប្រែថាក្បែរប្រែថាដោយឬក៏ប្រែថាចិត្តគៀកហ្នឹងក៏ថាបានបាទអូខេក៏ប៉ុន្តែកន្លែងនេះបាយហ្នឹងវាមកពីក្រោយកិរិយាសព្ទ come វាកើតទៅជាទម្រង់មួយទៀតគេហៅថា phrasal verb វាមានន័យរៀងប្លែកបន្តិចក៏ប៉ុន្តែយើងអាចប្រែតាមពាក្យក៏បានដែរបាទអូខេ will you come by and see me បាទប្រយោគគេ will you come by and see me តើអ្នកនឹងមកក្បែរហើយជួបខ្ញុំទេបាទន័យថាដើរទៅជិតធម្មតាគេនិយាយថាឈៀងចូលបាទតើអ្នកនឹងឈៀងចូលមកហើយជួបខ្ញុំទេន័យថា
បើសិនបើជិះទៅតាមផ្លូវនឹងហើយចូលទៅបន្តិចទៅលេងតិចទៅអញ្ចឹងពាក្យ come by ហ្នឹងមានអញ្ចឹងតែ by នេះធម្មតាមានន័យថាក្បែរចិត្តឬក៏ដោយអញ្ចឹងទៅបាទអូខេអញ្ចឹងពាក្យ by ឥឡូវនេះមានន័យអញ្ចឹងយើងយកប្រើក្នុងប្រយោគអញ្ចឹង will you come by and see me អ្នកឯងនឹងឈៀងចូលមកឲ្យជួបខ្ញុំបន្តិចទេបាទអូខេ by បាទបន្តទៅទៀតគឺពាក្យថា she អក្សរ sa សំឡេងយើងខុសពីខ្មែរយើងបន្តិចក៏ប៉ុន្តែយើងទម្លាប់អានវាទៅ she រឿងចេះខ្យល់ខ្លាំងបន្តិចបាទអូខេ she is very happy បាទ she is very happy បាទនាងរីករាយណាស់បាទអញ្ចឹងពាក្យ she នេះធម្មតាយើងប្រើថានាងក៏ប៉ុន្តែតាមពិតទៅយើងប្រើថាគាត់ក៏បានដែរឲ្យទៅជាមនុស្សស្រីព្រោះពាក្យនេះគឺសំដៅដល់មនុស្សស្រីបាទបើមនុស្សចាស់យើងធម្មតាយើងមិននិយាយថានាងទេបើយើងសំដៅទៅលើមនុស្សស្រីណាម្នាក់ដែលមានវ័យចាស់ជាងយើងជាអ្នកនិយាយយើងថាគាត់បាត់ហើយក្នុងភាសាខ្មែរយើងអញ្ចឹងពាក្យនេះបើក្មេងយើងថានាងទៅតែបើចាស់យើងថាគាត់យើងអាចប្រែថាគាត់រីករាយណាស់ក៏បានបាទ she is very happy បាទ she បាទអូខេបន្តទៅទៀត or ជាពាក្យប្រាប់ជំរើស or យើងប្រែថាឬក៏មាន1មាន2អញ្ចឹងទៅបាទ do you like blue or yellow បាទ do you like blue or yellow អ្នកឯងចូលចិត្តពណ៌ខៀវឬក៏ពណ៌លឿងបាទអញ្ចឹងឬក៏បានឬក៏បានអ្នកឯងចូលចិត្តពណ៌ខៀវឬពណ៌លឿងគេថាអ្នកឯងចូលចិត្តពណ៌ខៀវឬក៏ពណ៌លឿងបានដូចគ្នាបាទអញ្ចឹង do you like blue or yellow បាទអញ្ចឹង or អសរ or អសរ o មួយអសរ r មួយបាទអញ្ចឹង do you like blue or yellow or បាទអូខេបន្តទៅទៀតគឺពាក្យ as បាទប្រែអានេះជាពាក្យសម្រាប់ចង្អុលបង្ហាញអ្វីមួយដូចទៅនឹងកិរិយាសព្ទដែរតែវាមិនមែនជាកិរិយាសព្ទទេ as នេះគឺជា preposition ជាយតនិបាតប្រែថាជាបាទអូខេ her role as an English teacher is very important តួនាទីរបស់នាងជាគ្រូភាសាអង់គ្លេសមានសារៈសំខាន់ណាស់បាទអញ្ចឹង as កន្លែងនេះគឺប្រែថាជាបាទជាលក្ខណៈនៃការចង្អុលបង្ហាញឆ្ពោះទៅរបស់អ្វីមួយចង្អុលប្រាប់អញ្ចឹងបាទអានេះ role តួនាទីរបស់គាត់ហ្នឹង as an English teacher បាទជាគ្រូភាសាអង់គ្លេស her role as an English teacher is very important បាទនេះកិរិយាសព្ទ is នៅនេះទេអញ្ចឹង as ដែលប្រែថាជានេះមិនមែនជាកិរិយាសព្ទទេis នេះមិនកិរិយាសព្ទអញ្ចឹង as ប្រែថាជាបាទអូខេបន្តទៅទៀត what ប្រែថាអ្វី what ប្រែថាអ្វីបាទ what are you thinking of what are you thinking of តើអ្នកកំពុងគិតពីអ្វីបាទធម្មតាពាក្យនេះជាពាក្យសំណួរគេហៅថា question word ភាគច្រើនគឺនៅដើមប្រយោគអញ្ចឹងក៏ប៉ុន្តែដល់ពេលយើងប្រែនៅក្រោយគេបាទព្រោះវាជាកម្មបទបាទកន្លែងនេះវាជាកម្មបទ what are you thinking of អ្នកឯងគិតអំពីអ្វីណាអ្វីទៅដែលអ្នកឯងកំពុងតែគិតយើងអាចប្រែអញ្ចឹងក៏បានក៏ប៉ុន្តែពិបាកស្ដាប់អញ្ចឹងដាក់ចុងមកតើអ្នកកំពុងគិតពីអ្វីអញ្ចឹង what នេះប្រែថាអ្វីបាទអូខេបន្តទៅទៀតគឺ go កិរិយាសព្ទ go បាទI want to go there បាទ I want to go there បាទខ្ញុំចង់ទៅទីនោះយើងពាក្យ go នេះប្រែថាទៅកិរិយាសព្ទសាមញ្ញបំផុតធម្មតាយើងរៀនពាក្យមួយយកមកបង្កើតប្រយោគមកក៏ go បង្កើតប្រយោគចេញបានចេះតិចបាទ I want to go there I will not go there ឬក៏ថាអីផ្សេងទៀតទៅបាទ go សំខាន់ចេះពាក្យ go បាទទៅអូខេបន្តទៅទៀតគឺពាក្យ their ប្រែរបស់ពួកគេបាទ their ហ្នឹងគឺរបស់ពួកគេ this is their house បាទ this is their house នេះគឺជាផ្ទះរបស់ពួកគេន័យថានិយាយពីគ្រួសារណាមួយតែឃើញផ្ទះគាត់ចោលប្រាប់ទៅបាទអញ្ចឹង their របស់ពួកគេបាទសរសេរបែបនេះហើយដូចខ្ញុំជម្រាបអញ្ចឹងអក្សរ th ពេលយើងអានគឺត្រូវយន្តរជាងទូថ្មិញបាទ this is their house បាទ this is their house បាទអូខេរបស់ពួកគេ there បាទបន្តទៅទៀតគឺពាក្យ can មិញមុនហ្នឹងយើងរៀន can't ឥឡូវយើងរៀន can ប្រែថាអាចបាទ what can I do for you បាទ what can I do for you តើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នកអាចធ្វើអ្វីបានសម្រាប់អ្នក can ប្រែថាអាចបាទ can បាទ what can I do for you ខ្ញុំអាចធ្វើអ្វីបានសម្រាប់អ្នកចង់ជួយគេចង់ផ្ដល់សេវាកម្មឲ្យគេអញ្ចឹងទៅបាទអូខេ can បន្តទៅទៀត who ពាក្យនេះអានថា who ជាពាក្យសំណួរវាចានៅមុខគេប្រែថាអ្នកណានរណាអញ្ចឹងទៅបាទ who can help me បាទ who can help me អ្នកណាអាចជួយខ្ញុំបានសួរអ្នកណាមានសមត្ថភាពខ្ញុំត្រូវការមនុស្សជួយការងារនេះបាទអញ្ចឹង who បាទ who can help me អ្នកណាអាចជួយខ្ញុំបានបាទ who ពាក្យនេះ WHO អានថា who បាទអូខេបន្តទៅទៀតគឺ get ជាកិរិយាសព្ទ
can you get me my eyeglasses បាទ can you get me my eyeglasses បាទតើអ្នកអាចយកវ៉ែនតារបស់ខ្ញុំឲ្យខ្ញុំបានទេបាទget នេះប្រែថាយកតែបើសិនបើមានបងប្អូនឬក៏ថាមានអ្នកណាម្នាក់ទៅផ្សារឲ្យគេយកអីមកឲ្យគឺមានន័យថាទិញវិញបាទ can you get me a ចឹងទៅ a book ចឹងទៅទិញសភៅខ្ញុំមួយផងយកសភៅខ្ញុំមួយផងក៏ប៉ុន្តែតាមពិតទៅយកពីផ្សារបានទេតើទិញគេអញ្ចឹងពាក្យ get ហ្នឹងអាចមានន័យចឹងដែរតែកន្លែងនេះគឺរបស់ហ្នឹងជាវ៉ែនតារបស់ខ្ញុំដាក់ទុកនៅលើហ្នឹងអ្នកឯងទៅយកខ្ញុំផង can you get me my eyeglasses បាទអ្នកឯងអាចយកវ៉ែនតាហ្នឹងឲ្យខ្ញុំបានទេអូខេ get បន្តទៅទៀតគឺ if ពាក្យថា if ប្រែថាប្រសិនបើធម្មតាយើងនិយាយប្រសិនបើត្រឹមត្រូវនិយាយបើសិនជាក្បួននៃភាសាខ្មែរថាអត់ត្រូវទេតែបើនិយាយថាបើសិនបានប្រសិនបើបានតែបើនិយាយបើសិនជាគឺអត់បានទេបាទអូខេ what if I fail បាទ what if I fail ថាមានអ្វីកើតឡើងទៅបើសិនបើខ្ញុំបរាជ័យ what នេះថាអ្វីទៅ if I fail បើសិនបើខ្ញុំបរាជ័យអញ្ចឹងពាក្យ what តែមួយក៏តែយើងប្រែមកតើមានអ្វីកើតឡើងទៅបើនេះសួររមូលហេតុក៏បានif បាទពាក្យយើងរៀនទៅនេះគឺ if ប្រែថាប្រសិនបើបាទប្រសិនបើហើយបន្តទៅទៀតគឺពាក្យថា word នេះគឺមានន័យថានឹងក៏បានក៏ប៉ុន្តែធម្មតាពាក្យនេះជាពាក្យដែលយកមកប្រើក្នុងន័យគួរសមក្នុងការគោរពគេទេបាទឧទាហរណ៍ would you help me out បាទ would you help me out តើអ្នកនឹងជួយដោះស្រាយខ្ញុំទេបាទន័យជួយខ្ញុំឲ្យចេញផុតពីបញ្ហាលំបាកនេះទេអញ្ចឹង would កន្លែងនេះតាមពិតយើងប្រើថានឹងក៏ប៉ុន្តែជាក់ស្ដែងគឺជាការនិយាយគួរសមដើម្បីសុំឲ្យគេជួយធ្វើអ្វីមួយបាទ would បាទអានថា would យើងប្រែថានឹងអញ្ចឹងទៅក៏មិនជាទាស់អីដែរបាទបើយើងអត់ដាក់វាមកក៏យើងបាក់ស្ដាប់ដែរ would you help me out តើអ្នកនឹងជួយដោះស្រាយខ្ញុំទេអូខេបន្តទៅទៀតពាក្យថា her នេះជាកម្មបត្តិក៏បានជាសព្វនាមជាគុណនាមកម្មសិទ្ធិក៏បានបើសិនបើមាននាមនៅពីមុខវាដូចពាក្យនេះអានឹងវាជាកម្មសិទ្ធិប្រែថារបស់នាងរបស់គាត់អញ្ចឹងទៅតែបើសិនបើវានៅតែឯងអត់មាននាមនៅពីមុខទេអានឹងវាជាសព្វនាមប្រែថាគាត់ឬក៏នាងអញ្ចឹងទៅបាទអូខេឧទាហរណ៍ I have her book អញ្ចឹងកន្លែងនេះវាជាគុណនាមកម្មសិទ្ធិបាទខ្ញុំមានសៀវភៅរបស់គាត់បាទអញ្ចឹង her កន្លែងនេះប្រែថារបស់គាត់បាទI have her book ខ្ញុំមានសៀវភៅរបស់គាត់បានន័យថានិយាយពីអ្នកនិពន្ធណាម្នាក់ទៅនឹកឃើញអូខ្ញុំមានសៀវភៅដែលគាត់និពន្ធដែរបាទអញ្ចឹង her កន្លែងនេះបាទ her របស់គាត់បាទអូខេបន្តទៅទៀត all បាទ all my favorite books are on this shelf បាទ all my favorite books are on this shelf បាទសៀវភៅដែលខ្ញុំចូលចិត្តទាំងអស់នៅលើធ្នើនេះមកជាន់ទូដល់សៀវភៅមានច្រើនធ្នើមកជាន់ទៅមកជាន់ហ្នឹងគឺមានតែសៀវភៅដែលខ្ញុំចូលចិត្តទាំងអស់អញ្ចឹង all នេះប្រែថាទាំងអស់បាទវានៅដើមគេក៏ប៉ុន្តែវាបញ្ជាក់អត្ថន័យឲ្យពាក្យ book អញ្ចឹងពាក្យ book 3ពាក្យនេះវាត្រូវប្រែមុនអាពាក្យ all ប្រែក្រោយគេបាទ all my favorite books បានន័យថាសៀវភៅmy favorite ហ្នឹងបាទដែលខ្ញុំចូលចិត្តខ្លាំងជាចិត្តបំផុតដែលជាទីពេញចិត្តរបស់ខ្ញុំហ្នឹង all ទាំងអស់ហ្នឹងបាទនៅលើធ្នើនេះអញ្ចឹង all ប្រែទាំងអស់បាទអូខេបន្តទៅទៀត44 my បាទ my ប្រែថារបស់ខ្ញុំអ្នកទាំងអស់គ្នាជួបក្នុងមេរៀននឹងច្រើនដងក៏ប៉ុន្តែកន្លែងនេះយើងរៀនពាក្យមួយហ្នឹងបាទ my mom is coming to visit បាទ my mom is coming to visit បាទន័យថាម្ដាយរបស់ខ្ញុំកំពុងតែមកលេងឬក៏ថានឹងមកលេងក៏បានបាទន័យថាគាត់ទៅរស់នៅឆ្ងាយឬក៏ទៅរៀននៅឆ្ងាយទៅម្ដាយរបស់គាត់ទៅលេងជាមួយនៅថ្ងៃណាមួយទៅគាត់និយាយអញ្ចឹង my mom is coming to visit បាទម្ដាយរបស់ខ្ញុំកំពុងតែមកលេងន័យថាកំពុងធ្វើដំណើរមកបាទអូខេអញ្ចឹង my របស់ខ្ញុំបាទអូខេបន្តទៅទៀតគឺពាក្យថា make ប្រែថាបង្កើតឬក៏ធ្វើអ្វីមួយឲ្យកើតឡើងបាទ can we make our project together បាទ can we make our projects together តើយើងអាចបង្កើតគម្រោងរបស់យើងជាមួយគ្នាបានទេបង្កើតគម្រោងបានន័យថាធ្វើគម្រោងឬក៏ថាបើជាលក្ខណៈវិទ្យាសាស្ត្រស្រាវជ្រាវវិទ្យាសាស្ត្រវិញបង្កើតជាសមិទ្ធផលអីមួយជាមួយគ្នាអាហ្នឹងគេហៅថា project ដែរបាទក្នុងភាសាបច្ចេកទេសបាទអញ្ចឹង can we make our projects together បានន័យថាតើយើងអាចបង្កើតគម្រោងរបស់យើងឬក៏ថាគម្រោងស្រាវជ្រាវវិទ្យាសាស្ត្ររបស់យើងជាមួយគ្នាបានទេបាទអូខេ make បង្កើតបាទបន្តទៅទៀត about បាទ about ប្រែថាអំពីបាទអូខេ what is this movie about បាទ what is this movie about
ta phim dương này bây giờ vậy đó bên này ta ô rương nó cái gì bị ấy tới chọn đăng bị sạch rương bảo kê bạn about pi nó bị lẽ là thực bái pi sạch rương bị ấy như thế bạn what is this movie about phải ta pi bạn ok mình to từ tiết kia do sắp no nó phải thả che phải thả đăng phải thả score là như thế bạn ok do you know where this place is bạn do you know where this place is do you know where this place is nè đăng đấy thật lại đi nơi tì nà giờ rút thon mà giờ lắc tới chỗ là hai cái đăng cái lại rút như này nãy sủi chẳng bạn và giờ chọn xua kế miền rút thon đấy chọn đăng thật lại đến nơi tì na chọn đăng gọi cái prap phun mà xa máu giờ xua cái chẳng do you know where this place is và do you know where this place is cái lại đến nơi nãy đăng ngón bạn ok chẳng no đăng bạn mình to từ tiết cứ well đại dương khơi vì muốn cứ won't bạn well phải thành nâng bạn will not tới chữ won't phải thành nâng mình ok para bạn nào của tất cả bạn I will help you find that place bạn I will help you find that place nhóm nâng chui nét rau cái lại nụ cái lại cho prap cái score lại tập nhóm chăm chui rồi chun tới các bạn ok well phải thành nâng bạn well okបន្តទៀតយ៉ាងវែងតិចគឺ as soon as ប្រែថាដរាបណាដែលបាទជាពាក្យមួយដែលមានពាក្យ as នេះមកពីរដងហើយមានពាក្យ soon នៅនឹងបាទអូខេ as soon as she's here I'll talk to her បាទ as soon as she's here I'll talk to her បាទដរាបណាដែលនាងនៅទីនេះបាទដរាបណាដែលនាងមកដល់កន្លែងនេះមកដល់កន្លែងនេះភ្លាមក៏បានI'll talk to her ខ្ញុំនឹងនិយាយជាមួយនឹងតារាបណានាងមកដល់ទីនេះឬថាពេលនាងមកដល់កន្លែងនេះភ្លាមគឺខ្ញុំនឹងនិយាយជាមួយនាងភ្លាមបាទអញ្ចឹង as soon as she's here I'll talk to her យើងថាតារាបណាក៏បានប្រែថាភ្លាមនៅពេលដែលក៏បានតែយើងនិយាយស្រួលស្ដាប់ថាតារាបណានាងនៅទីនេះខ្ញុំនឹងនិយាយជាមួយនាងអញ្ចឹងឲ្យតែមកដល់គឺនិយាយអូខេ as soon as បន្តទៅទៀតគឺពាក្យថា up បាទថាឡើងលើជា preposition អាយតាបាន I live up in the mountains បាទ I live up in the mountains ខ្ញុំរស់នៅឡើងទៅលើភ្នំបន្តិចបើន័យថាបើចង់ទៅផ្ទះខ្ញុំគឺត្រូវតែបើកឡើងភ្នំបន្តិចតាមផ្លូវឡើងភ្នំបន្តិចបានដល់ផ្ទះខ្ញុំអញ្ចឹងផ្ទះខ្ញុំនៅលើចង្កេះភ្នំឬនៅជិតដល់កំពូលភ្នំបាទអញ្ចឹង I live up in the mountains ខ្ញុំរស់នៅរាងឡើងទៅលើភ្នំបន្តិចបាទអូខេពាក្យ up នេះប្រែថាឡើងបាទអូខេទាំងអស់នេះគឺជាពាក្យ25ពាក្យទៀតនៅក្នុងមេរៀនទី2សម្រាប់ការសិក្សាពាក្យ1000ពាក្យដំណើររបស់យើងទៅរក1000ពាក្យក៏ប៉ុន្តែយើងរៀនម្ដងមេរៀន25ខ្ញុំគិតថាប៉ុណ្ណឹងមិនច្រើនពេកហើយក៏មិនតិចពេកសម្រាប់បងប្អូនអ្នកសិក្សាដែរសង្ឃឹមថាបងប្អូនអាចសិក្សាចេះតាមហ្នឹងហើយអាចយកទៅប្រើប្រាស់បានទាំងអស់គ្នាបាទហើយកុំភ្លេចរៀនបានមួយអនុវត្តបង្កើតជាប្រយោគបន្ថែមផងទៅកាន់តែល្អប្រសើរសម្រាប់បងប្អូនបាទអូខេអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសារបស់យើងជារៀងរហូតមកបាទជាពិសេសគឺអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមេរៀនមួយនេះតាំងពីដើមដល់ចប់ផងដែរបាទសូមគោរពលាបាទ